ជួយចែករំលែករូបមន្តធម្មជាតិពន្លឿនការជួសជុលសក់ខូចឡើងវិញសក់ខូចមិនមែនជាបញ្ហាទៀតឡើយខាងក្រោមនេះយើងនឹងបង្ហាញឲ្យដឹងពីរូបមន្តបែបធម្មជាតិជួយពន្លឿនការជួសជុលសក់ខូចឡើងវិញ 1. Fiber រូបមន្តនេះស័ក្តិសមណាស់សម្រាប់អ្នកមានបញ្ហាសក់ជ្រូកអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយ Fiber ដែលកិនរួចមួយផ្លែជាមួយប្រេងដូងមួយស្លាបព្រាបាយនិងទឹកឃ្មុំ2ស្លាបព្រាបាយឲ្យក្លាយជាល្បាយខាប់ៗលាបល្បាយលើសក់និងទុកចោលសម្រាប់រយៈពេល45នាទីមុនពេលលាងសម្អាតចេញជាមួយទឹកក្តៅឧណ្ហៗអ្នកគួរអនុវត្តរូបមន្តនេះឲ្យបាន3ដងក្នុងមួយសប្តាហ៍ 2. ប្រទាលកន្ទុយក្រពើរូបមន្តប្រទាលកន្ទុយក្រពើគឺល្អណាស់សម្រាប់ជួយពន្លឿនការជួសជុលសក់ខូចឡើងវិញអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាបម៉ាស្សាជែលប្រទាលកន្ទុយក្រពើស្រស់ៗទាន់លើស្បែកក្បាលនិងសក់ទុកចោលសម្រាប់រយៈពេល15នាទីសម្លៀងសម្អាតចេញជាមួយទឹកក្តៅឧណ្ហៗអ្នកនឹងសម្គាល់ឃើញថាសក់មានសភាពរលោងនិងភ្លឺជាងមុន 3. ទឹកខ្មេះផ្លែប៉ោមអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែលាយទឹកខ្មេះផ្លែប៉ោម2ស្លាបព្រាបាយជាមួយទឹកធម្មតាមួយពែងក្រោយពេលកក់សម្អាតសក់រួចចូលប្រើប្រាស់ទឹកល្បាយលាងសក់បន្ទាប់មកលាងសម្អាតចេញជាមួយទឹកធម្មតានិងប្រើប្រាស់ក្រែមបន្ទន់សក់ដូចធម្មតា